Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសលគួរក្បាល២កំណើតជំរាបសួរនាងខ្ញុំឆឹងសុភាជាអនុប្រធានសិក្សាពិការសិស្សតូចនៃសាលារៀន Campus នាងខ្ញុំតំណាងឲ្យ Brand Scan សាខាដូនពេញសាខាសាលារៀន Campus សម្រាប់ចំណាប់អារម្មណ៍នាងខ្ញុំពេលដែលនាងខ្ញុំទៅធ្វើការ Scan កាយដៃទាំង10បន្ទាប់មកនាងខ្ញុំបានទទួលលទ្ធផលនាងខ្ញុំឃើញថាលទ្ធផលនៅក្នុងលទ្ធផលនៃការ scan ហ្នឹងគឺ 90% ដែលដូចអត្តចរិតលក្ខណៈឧបនិស្ស័យរបស់នាងខ្ញុំពីកំណើតហើយនៅក្នុងហ្នឹងបន្ទាប់ពីយើងបានរបាយការណ៍ហើយអ្នកប្រឹក្សាយោបល់គាត់ក៏បានប្រឹក្សាយោបល់នៅចំណុចខ្លាំងនិងចំណុចខ្សោយដែលយើងមានហើយបន្ទាប់មកពេលដែលយើងដឹងចំណុចខ្សោយរបស់យើងគាត់ក៏បានជួយប្រឹក្សាយោបល់ឲ្យយើងហ្នឹងជំរុញបន្ថែមពង្រឹងធ្វើការពង្រឹងបន្ថែមនៅចំណុចខ្សោយរបស់យើងហើយនៅក្នុងរបាយការណ៍នឹងដែរគេបានបង្ហាញពីសក្តានុពលខួរក្បាលពីកំណើតរបស់យើងដែលឧបនិស្ស័យពីកំណើតរបស់យើងតើយើងមានដងខាងអ្វីទាំងការសិក្សារៀនសូត្រទាំងតំណាក់តំណងជាមួយនឹងមិត្តភ័ក្តិទាំងតំណាក់តំណងជាមួយនឹងការធ្វើការហើយនឹងជាម្ចាស់ដែលការងារដែលយើងអាចទៅរកការងារអ្វីដូចជាការបើកអាជីវកម្មឬក៏ការងារផ្សេងផ្សេងបន្ទាប់ពីខ្ញុំធ្វើ full scan ទៅលទ្ធផលរបស់ខ្ញុំបានបង្ហាញរហូតដល់ 90% អញ្ចឹងធ្វើឲ្យខ្ញុំគិតទៅដល់សិស្សសប្តាហ៍ថ្ងៃដែលនៅក្នុងស្ថាប័ននាងខ្ញុំដែលមានសិស្ស 1,000 នាក់ជាងអញ្ចឹងខ្ញុំគិតថាក្នុងការអប់រំកុមារតូចដែលនាងខ្ញុំមានបទពិសោធន៍នៅក្នុងវិស័យអប់រំអស់រយៈពេល20ឆ្នាំខ្ញុំឃើញថាការអប់រំកុមារតូចពិតជាមានការលំបាកអញ្ចឹងបើសិនជាកុមារទាំងអស់ហ្នឹងគាត់បានធ្វើការ scan ទៅគាត់នឹងបានរបាយការណ៍ដឹងពីឧបនិស្ស័យពីកំណើតរបស់គាត់សក្តានុពលខួរក្បាលពីកំណើតរបស់គាត់ធ្វើពេលនោះយើងយករបាយការណ៍ទៅជូនគ្រូរបស់គាត់និងអាណាព្យាបាលរបស់គាត់អាណាព្យាបាលរបស់គាត់និងគ្រូរបស់គាត់អាចជួយកុមារទៅដឹងថាឧបនិស្ស័យឬក៏ការរៀនសូត្ររបស់កុមារម្នាក់ម្នាក់ហ្នឹងគាត់រៀនបែបតាមរយៈអ្វីអញ្ចឹងកុមារខ្លះការរៀនសូត្ររបស់គាត់តាមរយៈការស្ដាប់អញ្ចឹងបើគាត់រៀនស្ដាប់ទៅគាត់ឆាប់ទទួលបានប៉ុន្តែកុមារខ្លះគាត់មិនសូវពូកែខាងការស្ដាប់ទេគាត់ពូកែក្នុងការមើលអញ្ចឹងគាត់រៀនតាមរយៈការសង្កេតបើស្អើគាត់សង្កេតទៅធ្វើឲ្យការរៀនរបស់គាត់ហ្នឹងឆាប់ចាប់បានលឿនប៉ុន្តែដល់ឡែកកុមារដតីទៀតគាត់ចូលចិត្តរៀនសូត្រតាមរយៈការធ្វើកាយវិការឬក៏អនុវត្តពេលដែលគាត់បានអនុវត្តច្រើនធ្វើឲ្យការរីកចម្រើនការរៀនសូត្ររបស់គាត់មានការរីកចម្រើនដូច្នេះហើយបានជានាងខ្ញុំសម្រេចចិត្តថាធ្វើចាប់ដៃគូអាជីវកម្មជាមួយនឹង Brand Scan ដើម្បីជួយដល់កុមារទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាយើងដើម្បីជួយដល់កុមារទាំងអស់ឬក៏មនុស្សពេញវ័យដែលគាត់ចង់ដឹងពីសក្តានុពលខួរក្បាលពីកំណើតរបស់គាត់និងលក្ខណៈអត្តចរិតរបស់ខ្លួនគាត់ផ្ទាល់ខ្លួនគាត់នីមួយគាត់គួរតែធ្វើការ scan ដោយគ្រាន់តែ scan ក្រយ៉ាងដៃទាំង10អាចធ្វើឲ្យគាត់ដឹងច្បាស់ពីអបនិស័យរបស់គាត់ហើយងាយស្រួលបំផុតគាត់អាចទៅរក scan ក្រយ៉ាងដៃនៅសាលារៀន Campus ដែលមានទីតាំងផ្ទះលេខ60ផ្លូវលេខ19សង្កាត់សាកណ្ដាល2ខណ្ឌដូនពេញនៅក្រោយសាលាបឋមសិក្សានរោត្តមឬក៏ទំនាក់ទំនងតាមទូរស័ព្ទ0705222209ចាសសូមអរគុណសូមអញ្ជើញជួបជាមួយអ្នកជំនាញរបស់ក្រុមហ៊ុន Brand Scan Cambodia ដើម្បីស្វែងរកសក្តានុពលនិងទេពកោសល្យខួរក្បាលពីកំណើតរបស់លោកអ្នកតាមរយៈស្នាមក្រយៅម្រាមដៃនៅគ្រប់សាខា Brand Scan Cambodia ទូទាំងប្រទេសកម្ពុជាBrand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យខួរក្បាល២កំណើត